បច្ចេកវិទ្យា update to day សូមស្វាគមន៍សហភាពអារ៉ាប់ចាត់វិធានការត្រៀមដាក់ចេញច្បាប់គ្រប់គ្រងបច្ចេកវិទ្យា AI ដំបូងគេដែលតួជាគំរូដល់ពិភពលោកកាលពីថ្ងៃពុទ្ធមិសិល month នេះសហភាពអារ៉ាប់បានប្រកាសត្រៀមដាក់ចេញនូវច្បាប់ធំជាងគេនៅក្នុងការគ្រប់គ្រងលើបច្ចេកវិទ្យាបញ្ញាសិប្បនិមិត្តឬ AI ដែលច្បាប់នេះអាចដើតតួនាទីជាគំរូដល់ពិភពលោកដល់ក្រុមសមាភិជាប្រទេសដីតីក្នុងការអនុវត្តតាមនោះ តាមការចេញផ្សាយដោយសាព័ត៌មាន Envoy Time បានលើកបន្តថាសហភាពអឺរ៉ុបបានដាក់ចេញនៅសេចក្តីព្រៀងច្បាប់ដែលហៅថាច្បាប់ AI ដែលនឹងដាក់កំហិតលើបច្ចេកវិទ្យាដែលអ្នកជំនាញចាចាន់យល់ថាមានគ្រោះថ្នាក់ដល់មនុស្សជាតិនោះនៅក្នុងនោះដែរសហភាពអឺរ៉ុបនឹងទប់ស្កាត់ការប្រើប្រាស់បច្ចេកវិទ្យាសំគាល់មុខមនុស្សហើយនឹងណែនាំឲ្យក្រុមហ៊ុន ChatGPT ដែលជា AI ដ៏ល្បីឈ្មោះបើក៏កាយព័ត៌មានបន្ថែមទៀតអំពីទិន្នន័យនៃកម្មវិធី AI ដែលពួកគេបានបង្កើតឡើងនេះ ការបោះឆ្នោតពីសំណាក់សហភាពអឺរ៉ុបនៅក្នុងការដាក់ចេញនូវច្បាប់ក្របខ័ណ្ឌ AI គឺជាការបោះជំហានថ្មីមួយទៀតនៅក្នុងដំណើរការដ៏វែងឆ្ងាយមួយគណៈដឹកនាំចុងក្រោយនៅក្នុងច្បាប់ដ៏សំខាន់នេះគឺត្រូវបានគេរំពឹងថាអាចនឹងដាក់ចេញនៅក្នុងឆ្នាំក្រោយយ៉ាងណាមិញជុំវិញប្រធានបទដ៏ក្តៅគគុកនេះសមាជិកប្រិសុភានៅក្នុងប្រទេសធំៗគឺមានទាំងអាមេរិកនិងចិនផងនោះគឺបានប្រជែងគ្នានៅក្នុងការគ្រប់គ្រងបច្ចេកវិទ្យាដ៏មានសក្តានុពលនេះ ក្នុងពេលថ្មីៗនេះសេតវិមានអាមេរិកបានបញ្ហាពីគម្រិតមួយនៅក្នុងការគ្រប់គ្រង AI តាមរយៈប្រព័ន្ធធ្វើតេស្តមុនពេលដាក់ឲ្យប្រើប្រាស់ជាផ្លូវការបូករួមទាំងការការពីសិទ្ធិឯកជនភាពផងដែរចំណាយអាចិនវិញទើបនឹងបានដាក់ចេញនៅក្នុងសេចក្តីព្រិនច្បាប់នៅក្នុងខែមេសាដោយទាមទារឲ្យអ្នកផលិត AI អនុវត្តតាមច្បាប់បាត់បង់ព័ត៌មានរដ្ឋាភិបាលចិនក៏នៅមើលការខុសត្រូវលើការប្រើប្រាស់ទិន្នន័យនានារបស់ក្រុមហ៊ុនផលិត AI ផងដែរ សពរំលឹកថាប្រទេសថូមថមទាំង27បានតស៊ូមតិគ្នាអស់ជាង2ឆ្នាំលឺហានិភ័យនៃ AI ក៏ប៉ុន្តែมันយុព័ន្ធមិនបញ្ហាថ្មីបានលេចឡើងក្រោយពេលដែល AI ChatGPT ផលិតដោយក្រុមហ៊ុន OpenAI លេចវត្តមានឡើងនោះរដ្ឋាភិបាលចន្ទពិភាក្សាគ្នាចង់បំបត្តិសេវាចៃរំលែកតន័យ AirDrop និង Bluetooth នៅក្នុងពេលថ្មីថ្មីនេះរដ្ឋាភិបាលចិនក្រោមការដឹកនាំរបស់លោកស៊ីជីនពីងបានប្រកាសពិផានកម្មនឹងក្នុងការបတ်កម្មវិធីបម្រើសេវាចៃរំលែកទិន្នន័យតាមរយៈទ្រស័ព្ទដៃ AirDrop និង Bluetooth ដែលនេះគឺជាផ្នែកមួយនៃវិធានការបတ်បังព័ត៌មានតាមប្រព័ន្ធអេເລັກត្រូនិករបស់ប្រទេសចិន។តាមការចេញផ្សាយដោយសារព័ត៌មាន BBC បានឲ្យដឹងបន្តថានឹងក្នុងដើមសប្តាហ៍នេះ នាយកតកចិនបានដាក់ជញ្ញទៅសំណាពិភាក្សាជាសាធារណៈរយៈពេលមួយខែពេញជុំវិញប្រធានបទខាងដើមដោយពួកគេចង់ទប់ស្កាត់ការបៃធ្លាយនៅព័ត៌មានមិនសមរម្យផ្សេងៗតាមសកម្មទាំងនេះ បើតាមការឲ្យដឹងពីប្រភពដដាខាងលើកម្មវិធី Bluetooth និង AirDrop អាណិជ័យបានថាជាវិធីចែករំលែកព័ត៌មានដ៏សំខាន់មួយនៅក្នុងប្រទេសចិនគណៈដែលរដ្ឋាភិបាលរបស់លោកស៊ីជីនពីងបានរឹតត្បិតយ៉ាងតឹងរ៉ឹងបំផុតលើការចែកចាយព័ត៌មានផ្សេងៗដែលប៉ះពាល់ដល់រដ្ឋាភិបាលខ្លួនតាមបណ្ដាញអ៊ីនធឺណិតនោះនៅប្រមាណឆ្នាំចុងក្រោយនេះគេកត់សម្គាល់ឃើញថា ក្រមបតកោប្រឆាំងរដ្ឋាភិបាលបានងាកមកប្រើសេវាកម្មអេត្របយាសកម្មនៅក្នុងការរៀបចំនឹងច່າຍរំលែកសាមតិផ្សេងផ្សេងពាក់ព័ន្ធទៅនឹងគោលបំណងទៀមទីរបស់ពួកគេនោះចុំវិញរឿងទាំងអស់នេះក្រុមហ៊ុនយេអេផុលក៏ធ្លាប់បានដាក់ចਿੰញនៅក្នុងគោលការណ៍ថ្មីលើប្រព័ន្ធអេត្របរបស់ខ្លួនផងដែរដោយនៅក្នុងនោះអេផុលបានកំណត់ថាអ្នកច່າຍរំលែកទិន្នន័យតាមអេត្របទៅរងចាំនៅក្នុងចល័បពេលប្រមាណជា10នាទី រៀងរាល់ប្រតិបត្តិការនៅក្នុងពេលដែលអាចធ្វើការចែករំលែកព័ត៌មានជីវបន្តបាននោះដំបងល ਾਇ រឿងនេះគ្មាននរណាដឹងថា Apple ធ្វើដូចនេះដើម្បីអ្វីទេក៏ប៉ុន្តែក្រោយដឹងពីការពិតក្រមមុនេផុលបានរងការរិះគន់ចាចចាស់ដៃពីស umn ាក់អ្នកប្រើប្រាស់ចំពោះទង្វើដែលគេឃើញថាជាការរំលោភរដ្ឋភិបាលចិននោះសូមជម្រាបជូនថាពាក់ព័ន្ធទៅនឹងវិធានការថ្មីរបស់រដ្ឋភិបាលចិនក្រមសកម្មជនបានរិះគន់ថា នេះគឺជាការគៀបសង្កត់លើពួកគេកំណត់ដែរឧបករណ៍ដែលអាចជួយរំលែកទៅដំណ័យបានគឺមានការតតិចទៅក៏ប៉ុន្តែរឿងនេះដែររដ្ឋភិបាលបានបញ្ជាក់ថាគឺដើម្បីការពៀសនដេសុកជាតិនិងផលប្រយោជន៍សាធារណៈនោះស្មាតហ្វូនទី2ដែលមានមីនីខាបស៊ុលរូបរាងដោយ Dynamic Island គឺត្រូវបានបញ្ចេញលក់ហើយ Realme ទៅតែបានបញ្ចេញស្មាតហ្វូនថ្មីទី2របស់ខ្លួនដែលមកជាមួយនឹងមីនីខាបស៊ុលរូបរាងដោយ Dynamic Island គឺ Realme Narzo N55 គួរឲ្យដឹងថាកាលពីខែមុន Realme C55 គឺត្រូវបានប្រកាសចេញដោយវាគឺជា Smart Phone ដំបូងគេដែលមាន Mini Capsule គេរំពឹងថា Mini Capsule ដែលបំពាក់នៅលើ Narzo N55 នឹងធ្វើការដូចនៅលើ C55 ដែរដែលវាអាចបង្ហាញកម្រិតថ្មការប្រើប្រាស់ទិន្នន័យនិងការរាប់ចំនួនជើងជាដើម Realme Narzo N55 គឺបំពាក់អេក្រង់ Full HD ទំហំ6.72អ៊ីញជាមួយនឹងរបឿនអេក្រង់90ហឺតមានរន្ធទម្លុះអេក្រង់មួយដែលជាកាមេរ៉ា Selfie 8មេហ្គាភីកសែលរីឯកាមេរ៉ាថមថុំពីរមានទំហំ64មេហ្គាភីកសែលនិង2មេហ្គាភីកសែលវាដំណើរការដោយ Android 13បំពាក់ឈីប Helio G88 SoC និង RAM 6 GB និងអង្គផ្ទុកទិន្នន័យមានទំហំ128 GB ផងដែរ សមអគុណចម្ពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា update the